កណ្ដាលចុះ រានពរញាតិញោមអឺនេះឡើយយើងមកដល់កោះព្រំចារីនេះគេដាក់ផ្លាកប៉ុណ្ណានេះគេហៅថាកោះព្រំចារីកន្លែងនេះវាមានកន្លែងធម្មជាតិច្រើនយើងអាចមកមើលធម្មជាតិអាចមកងូតទឹកលេងហើយមកគយគុណមើលមើលដើមឈើស្អាតស្អាតហ៎បងតែអាហ្នឹងគេហៅថាគុណប្រយោជន៍នៃធម្មជាតិគុណប្រយោជន៍នៃហៅថាពេលណាដែលមានធម្មជាតិច្រើនអឺមនុស្សយើងហ្នឹង អឺពេលដែលឃើញធម្មជាតិគឺគឺរីករាយត្រេកអរសប្បាយពីព្រោះគេហៅថាធម្មជាតិហើយនឹងព្រៃហ្នឹងគឺជាស្រុកកំណើតរបស់មនុស្សណាជាស្រុកកំណើតរបស់មនុស្សហើយបានថាធម្មជាតិឬក៏ព្រៃជាស្រុកកំណើតរបស់មនុស្សពីព្រោះពេលមនុស្សចាប់ផ្ដើមបដិសន្ធិដំបូងឡើងសត្វនៅក្នុងព្រៃងអស់គ្នាទេមិនចឹងបងស្រី ណា កណាបងមិនចឹងបងណាណាគឺមានន័យថាពីដើមឡើយមនុស្សនៅជាកលសម្ព័ន្ធឡើយហ្នឹងគឺព្រៃនឹងឯងជាផ្ទះផ្ទះរបស់មនុស្ស ហើយអញ្ចឹងហើយនៅពេលដែលឲ្យតែឃើញព្រៃឈើគឺមនុស្សតែងតែរីករាយសប្បាយហ្នឹងមិនអញ្ចឹងលើអញ្ចឹងគេថាអញ្ចឹងការរក្សាធម្មជាតិរបស់ធម្មជាតិឲ្យបាននៅច្រើនហ្នឹងវាជួយឲ្យមនុស្សបានរីករាយត្រេកអរហើយនឹងបានព្យាបាលនៅអាទុក្ខលំបាកទុក្ខព្រួយដែលធ្លាប់ជួបមានប្រមាណមកគ្រាន់តែឃើញធម្មជាតិភ្លាមអាភាពភាពលំបាកភាពទុក្ខព្រួយទាំងបាម៉ានហ្នឹងក៏រលត់បាត់សូន្យទៅអញ្ចឹងញាតិញោមណារីករាយត្រេកអរជាមួយ មកភាពទាំងអស់គ្នានៅកោះព្រំចារី ស្អាតទេលោកម្ចាស់ ស្អាតស្អាត មកដល់នេះមានអារម្មណ៍មិនដែរម្ចាស់អឺអឺអីគេគេហៅ fresh air ហ៎ មក enjoy with fresh air and natural វាធម្មជាតិហ្មងណាណាធម្មជាតិបានទេតោះមកទឹក